បាទសួស្តីពុកម៉ែបងប្អូនបាទបាទថ្ងៃនេះសូមបង្ហាញជូនពីការប្រើប្រាស់ខ្លីៗរបស់ charger controller ប្រភេទនេះបាទបាទអញ្ចឹងប្រភេទនេះនៅលើ menu របស់វានេះគឺមានរហូតដល់ទៅ13 menu 13បញ្ជីណាក្នុងការប្រើប្រាស់បាទហើយសម្រាប់ប្រភេទនេះគឺ60អាំពែហើយមានកង្ហាលនៅខាងនេះសម្រាប់បើខ្យល់ឲ្យត្រជាក់ហើយខាងនេះគឺខ្យល់ចេញចូលវាបាទហើយមុខនេះគឺយើងបើកទៅ controller នេះពេលដែលយើងប្រើគឺដល់ពេលក្តៅបានវាចេញខ្យល់ដើម្បីត្រជាក់បាទអញ្ចឹងយើងមើលមុខងារសំខាន់ដែលយើងត្រូវប្រើប្រាស់ណាបាទអានេះគឺសម្រាប់កំណត់វ៉លរបស់អាគុយបើយើងដាក់របៀបនេះគឺវាចេញ auto វាស្គាល់ auto រវាងអាគុយ12វ៉ល48ហើយនិង24បាទអញ្ចឹងបើសិនតែយើងកំណត់បែបនេះគឺស្គាល់តែអាគុយ12វ៉លទេបើយើងដាក់24គឺស្គាល់តែ24ទេបើយើងដាក់48គឺស្គាល់តែ48ទេអញ្ចឹងដើម្បីឲ្យ auto យើងកំណត់លេខ0ពីរោងចក្រចេញមកបាទអាហ្នឹងរបៀបកំណត់វ៉លអាគុយដូចនេះយើងដាក់មកវា auto 12វ៉លបាទឥឡូវយើងចូលបន្តទៀតនេះគឺជាការកំណត់ប្រភេទអាគុយបាទអញ្ចឹងយើងចុចចូលដល់វាគឺយើងចុចលើនេះមកបាទអញ្ចឹងនៅលើហ្នឹងប្រភេទវ៉លរបស់អាគុយប្រភេទរបស់អាគុយវាមានច្រើនតាមកាតាឡុកគេណែនាំនេះពុកម៉ែបងប្អូនតាមប្រភេទកាតាឡុកមានច្រើនណាស់ B1 ហ្នឹងគឺសៀលលីតអាស៊ីតលេខ2គឺអាគុយចែលហើយទី3អាគុយអាស៊ីតទី4អាគុយលីជោមថ្មរៀបណាអា 3.7 វ៉លហើយអានេះអ៊ីជោថ្មលីជោមអាប្រភេទ 3.2 វ៉លហើយគេរៀបចេញ 14.8 វ៉លហ្នឹងបាទអញ្ចឹងឧបមាថាយើងបាទអញ្ចឹងបើយើងយកទៅយើងប្រភេទជាអាគុយអាស៊ីតយើងមិនបាច់ធ្វើអីទេបើយើងប្រភេទជាអាគុយលីជោមអាគុយអីគឺយើងសេរីអញ្ចឹងមកនេះពេលដែលវាចូលដល់កន្លែងដែលយើងចង់បានយើងចុចចឹងមកបាទគឺរួចរាល់ហើយអានេះមានបញ្ជីនៃការប្រើប្រាស់ច្រើនដែរយើងសាកពីអាគុយប្រភេទអាស៊ីតប្រភេទអាគុយចែលអាគុយអីគឺយើងមាននៅក្នុងនេះទាំងអស់ប៉ុន្តែមនុយវារៀងស្រួលប្រើប្រាស់ជាងប្រភេទ MPPT បន្តិចបាទជាងវាមានច្រើនអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺយើងពឹងផ្អែកទៅលើសេចក្តីណែនាំនេះទាំងអស់បើយើងអត់អានេះគឺយើងពិបាកក្នុងការប្រើប្រាស់ដែរអញ្ចឹងចំណុចដែលយើងយកទៅត្រូវដឹងសំខាន់មាន2ថ្ងៃគឺខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនពីចំណុចហ្នឹងអញ្ចឹងបើមានចម្ងល់អីអាចតំណតំណងសួរបន្ថែមបានបាទសូមអរគុណ។